ហូតដែលស្គាល់ឈ្មោះនាងរតពតជ្រៀងគំរោស្វាយជ្រុំប្រពន្ធថាស្នាយគេតាមគូតាមគំរោរៀងក្រុងគេឲ្យបោយណាគេផ្លោរៀងក្រុងគេឲ្យបើកកាត់ហ្នឹងបើកទេណោឆ្នាំងណាគុំមួយឆ្នាំមកហើយណាណា